ខ្ញុំមកឃើញថាតំណែងតែគាត់មានជាតិពីខ្ញុំទៅគាត់យកលក់ថ្លៃមែនតើគាត់ទិញពីយើងទៅ10ដុល្លារគាត់យកលក់ទៅរហូតដល់30ដុល្លារចាទីមួយខ្ញុំមកឃើញថាហេតុអីបានជាតំណែងតែគាត់លក់នេះវាថ្លៃហួសហេតុហើយវាខុសគ្នាជាមួយនឹងសមត្ថភាពរបស់ប្រជារដ្ឋកម្ពុជាដើម្បីទិញតំណែងប្រើប្រាស់ប្រចាំថ្ងៃណាអញ្ចឹងខ្ញុំមើលទៅខ្ញុំឃើញថាតំណែងតែគាត់លក់នឹងវាឆ្លងកាត់អាខ្សែចង្វាក់គ្រប់គ្រងផលិតផលវែងពេកវាចេញពីអង្គចាក់ផលិតហើយវាទៅតាមអ្នកលក់រាយនៅក្នុងស្រុកចិនណាបន្តមកវាទៅកាន់ក្រុមហ៊ុននាំចេញក្រុមហ៊ុននាំចូលអ្នកចែកចាយបន្តអ្នកតំណាងអ្នកចែកចាយអ្នកបោះដុំអ្នកលក់រហូតទៅដល់អតិថិជនយើងហើយចាបញ្ហាវាមានដោយសារតែអាស្រ័យសង្វាក់គុតគងយុវានវាឆ្ងាយពេកអញ្ចឹងធ្វើឲ្យទំនិញដែលលក់ទៅកាអតិជនក្រោយវាថ្លៃអញ្ចឹងយើងក៏ចាប់ផ្ដើមបង្កើតវាជា business ឡើងនៅឆ្នាំទី2ពេលខ្ញុំរៀននៅទីវិស្វករយន្តហោះខ្ញុំបានមកធ្វើ international trade ទទួលបញ្ជាទិញនិងគុតគងទំនិញពីរោងចក្រទៅកាន់ម្ចាស់អាជីវកម្មខ្នាតតូចនៅក្រុមហ៊ុនឯកជននៅកម្ពុជា vision វាតែងតែមានការផ្លាស់ប្ដូររហូតវាអាស្រ័យទៅលើទីផ្សារវាអាស្រ័យទៅលើផ្លូវដែលយើងដើរកន្លងមកណាអញ្ចឹងពីមុនមកខ្ញុំក៏មានគំនិតថាបង្កើតផ្សារដែរប៉ុន្តែអត់ដឹងថាចូលផ្លូវណាព្រោះផ្សារវាជា retail platform ជាវេទិកាលក់រាយអញ្ចឹងវាត្រូវមានអ្នកលក់វាត្រូវមានអ្នកទិញអញ្ចឹងពេលដែលយើងចាប់ផ្ដើមដំបូងវាជាភ្នាក់ងារបញ្ជាទិញឯងអ្វីដែលយើង connect ជាមួយគាត់ហ្នឹងគឺរោងចក្រហើយនិងអ្នកលក់រាយយើងអត់ទាន់ស្គាល់អតិថិជនចុងក្រោយទេអញ្ចឹងខ្ញុំមានគំនិតថាបើសិនជាខ្ញុំបង្កើតនៅ platform មួយទៀតដើម្បី connect អ្នកលក់រាយជាមួយនឹងអតិថិជនចុងក្រោយវាកាន់តែប្រសើរទៀតចា៎ប៉ុន្តែខ្ញុំគិតថាតើអានឹងវាត្រូវការដើមទុនប៉ុណ្ណាវាត្រូវការធនធានអីខ្លះហើយអ្វីដែលយើងមានពេលនេះតើវាគ្រប់គ្រាន់សម្រាប់ធ្វើរឿងមួយនឹងនៅឬក៏អ្នកប្រវេណនៃកម្ពុជាគាត់ដូចរាល់នឹងទទួលយកអាបច្ចេកវិទ្យានឹងឬនៅចា៎back ទៅឆ្នាំ2014 2013នេះគឺវាអត់ទាន់ ready ទេបាទមានអ្នកគាត់ start នៅក្នុងវិស័យ e-commerce នឹងច្រើនចាប់ពីឆ្នាំ2015ខែ7គឺយើងទទួលគឺយើងប្រមូលនៅទិន្នន័យចំពោះអ្នកលក់នៅកម្ពុជាហើយនិងអ្នកគ្រប់គ្រងទំនិញនៅក្រៅប្រទេសរហូតមកដល់ពេលនេះយើងមានអ្នកគ្រប់គ្រងទំនិញជាង 1,000 រោងចក្រដែលអាចគ្រប់គ្រងទំនិញបានហើយយើងអាច assess យើងអាចបញ្ជាទិញទំនិញរហូតដល់ 100,000 ប្រភេទដែលគាត់អាចបញ្ជាទិញបានពីរោងចក្រផ្ទាល់អញ្ចឹងជាង4ឆ្នាំកន្លងមកគឺយើង supplier គឺយើងមានច្រើនហើយអ្វីដែលយើងកំពុងធ្វើពេលនេះគឺ educate ប្រជាពលរដ្ឋកម្ពុជាឲ្យទុកចិត្តនឹងការទិញទំនិញតាមអនឡាញវាដូចជាការទិញទំនិញកន្លងទៅដែលគាត់ធ្វើការព្រួយបារម្ភថាបើសិនជាគាត់ pay លុយតាអ្នកណាជាអ្នកទទួលខុសត្រូវនឹងការទូទាត់សាច់ប្រាក់របស់គាត់បើសិនជាគាត់អត់ទទួលបានអីវ៉ាន់តាអ្នកណាជាអ្នកទទួលខុសត្រូវអញ្ចឹងយើងត្រូវបង្កើតវេទិកាមួយដើម្បីធានាទាំងអ្នកទិញទាំងអ្នកលក់គាត់អាចផ្លាស់ប្ដូរទំនិញតាមយោអនឡាញបានពេលពួកខ្ញុំគិតថាពីរង្វាន់សហគ្រិនវ័យក្មេងកម្ពុជាគាត់មិនមែនឲ្យតម្លៃទៅលើរឿងថាដែលយើងកំពុងធ្វើទាំងស្រុងទេគឺឲ្យតម្លៃទៅលើសហគ្រិនអញ្ចឹងកន្លងមកខ្ញុំក៏បានធ្វើរឿងរ៉ាវជាច្រើនដែរដូចជាកន្លងទៅខ្ញុំធ្លាប់ធ្វើជា model agency ខ្ញុំធ្លាប់ធ្វើជា talk education ដែលយកអ្នកដែលទៅរៀននៅបរទេសនៅប្រទេសចិនគាត់មានប្រជាពលរដ្ឋជាងសិស្សនិស្សិតជាង2ឲ្យប្រទេសជាងទៅរៀននៅចិនណាអញ្ចឹងគាត់មាន native speak គាត់ជា native speaker ក្នុងភាសារបស់គាត់ភាសាអង់គ្លេសភាសាបារាំងភាសាអាល្លឺម៉ង់អញ្ចឹងខ្ញុំឲ្យពួកគាត់ទៅរៀនទៅពង្រៀនសិស្ស one to one tutor ជាមួយនឹងនិស្សិតយកក្មេងៗជាច្រើនអញ្ចឹងនេះគឺជាដំបូងកាលខ្ញុំចាប់ផ្ដើមអាជីវកម្មហើយរហូតមកដល់ពេលនេះគឺខ្ញុំចាប់ផ្ដើមអាជីវកម្មជាច្រើនអញ្ចឹងទាំងអស់នេះវាជាបទពិសោធន៍វាជាការចូលគ្នាបាទវាគឺជាកត្តាមួយដែលធ្វើឲ្យខ្ញុំប្រជែងនៅក្នុង early stage startup ខ្ញុំគិតថាអ្វីគ្រប់យ៉ាងងាយស្រួលខ្ញុំគិតថាខ្ញុំមិនមែនជា background ជាអ្នក design ឬក៏ជាអ្នក coding ទេអញ្ចឹងខ្ញុំក្នុងនាមជា visionary founder ខ្ញុំមើលឃើញវែងឆ្ងាយប៉ុន្តែខ្ញុំ ignore technologyខ្ញុំគាត់ថា technology យើងគូសមកយើងចង់បានអីយើងគូសដាក់កណ្ដាស់មកហើយយើងឲ្យ developer ហើយយើងប្រាប់គេធ្វើទៅ UX យើងចង់បានចេះ24ចុចអានេះចេះចេះអញ្ចឹងខ្ញុំជា supplement ដែរ idea ខ្ញុំគាត់ថាខ្ញុំនឹងធ្វើវាឲ្យ work ប៉ុន្តែខ្ញុំគាត់ថា technology ខ្ញុំអត់ចាំបាច់ទៅរៀន technology ទេព្រោះសួរបើសិនខ្ញុំរៀន technology ខ្ញុំចំណាយពេលច្រើនដើម្បីសិក្សាស្រាវជ្រាវវាអញ្ចឹងឱកាសមិនជារបស់យើងទៀតទេអ្វីដែលយើងត្រូវធ្វើពេលនេះគឺយើងឲ្យមនុស្សជំនាញក៏ធ្វើការងារជំនាញហើយយើងធ្វើអ្វីដែលយើងជំនាញចា៎អញ្ចឹងខ្ញុំហៅ co-founder មួយហើយក៏ខ្ញុំមាន freelance developer ជាច្រើនដែលជួយធ្វើ idea យើងឲ្យជោគជ័យណាប៉ុន្តែវា fail ក្នុង early stage ដែលខ្ញុំជ្រើសរើសក្រុមការងារដែលប៉ាកែយើងមកធ្វើជាមួយគ្នាពីព្រោះថាយើងត្រូវការអ្នកបកាយដើម្បីធ្វើការដែលធំមួយមហិច្ឆតាយើងធំអញ្ចឹងយើងត្រូវការអ្នកខ្លាំងដើម្បីកាន់មហិច្ឆតានឹងប៉ុន្តែវាខុសត្រង់ថាអ្នកដែលគាត់ខ្លាំងក៏គាត់ whole vision ផ្សេងត្រូវចាំពេលដាក់ក្បែរគ្នាទៅគឺ vision អត់ចូលគ្នាទេអានេះរឿងមួយរឿងពីរទៀតយើងគិតថាយើងមើលស្រាលគោលដៅរបស់យើងពេកជាពិសេសក្នុង technology យើងគិតថានៅខាងក្រៅវាស្អាតហើយប៉ុន្តែអាខាងក្រោយវាមានកូដមួយកណ្ដោទៀតដែលយើងអត់អាចដឹងអត់អាចដឹងខាងក្រៅនឹងបានអញ្ចឹងដោយសារតែខ្ញុំមើលគេគាត់ដៅពេកហើយសមត្ថភាពដូចខ្ញុំបាននិយាយក្នុងកម្មវិធីណាគឺបើសិនជាមហិច្ឆតារបស់យើងធំជាងសមត្ថភាព
តែយើងគួរតែបោះមហិច្ឆតាចោលឬក៏យើងត្រូវបង្កើនសមត្ថភាពខ្លួនឯងដើម្បីចាប់យកមហិច្ឆតាយើងនឹងប្រឹងប្រែងឲ្យមានសមត្ថភាពជាងមុនដើម្បី challenge ខ្លួនឯងយើងកំពុងតែសិក្សាពីវាហើយខ្ញុំអត់ស៊ីជម្រៅទៅលើ coding ពីព្រោះថាយើងមានក្រុមការងារដែលគាត់ជំនាញផ្នែកហ្នឹងហើយអញ្ចឹងអ្នកដែលគាត់គ្នាជាសហគ្រិនគឺត្រូវធ្វើម៉េចខ្ញុំគិតថា technical founder អ្នកស្ថាបនិកដែលមាន background បច្ចេកទេសណាគាត់អត់សូវជោគជ័យហ្មងនេះពេលគាត់ startup ដោយសារគាត់បង្កើតផលិតផលសេវាកម្មឬ product មួយដែល website ឬក៏ app ចឹងទៅក្នុង vision របស់គាត់ឬក្នុងភ្នែករបស់គាត់មើលទៅកាន់ product មួយហ្នឹងគឺថាល្អមែនតើអត់ខុសភ្នែកអត់ទើសភ្នែកទេប៉ុន្តែ product ដែលគាត់បង្កើតមកយកទៅឲ្យអ្នកដែលអត់ចេះប្រើគឺប្រើអត់កើតត្រូវគាត់រកកន្លែងឡប់អីមិនអត់ឃើញអញ្ចឹងមិនអត់ជាអ្នកសរសេរអាហ្នឹងគាត់ធ្វើអាហ្នឹងគាត់ design គាត់ថាល្អហើយអញ្ចឹង technical founder ពីច្រើនគឺ fail ទៅលើ operation ទៅលើ user experience ចា៎ពេលគាត់ប្រើទៅគឺមើលទៅពិបាកមែនតើអូខេនៅក្នុងផ្សារវាមាន product វាចែកជាពីរប្រភេទគឺ product ក្នុងស្រុកនិង product ក្រៅស្រុកអូខេ product ក្រៅស្រុកគឺយើងហៅថា online direct sale ដែលផ្សារខ្លួនឯង Amazon ខ្លួនឯងជាអ្នកបញ្ជាទិញពីបរទេសយើងបញ្ជាទិញពី6ប្រទេសមានចិនជប៉ុន Hong Kong កូរ៉េអាល្លឺម៉ង់អ៊ីតាលីអូស្ត្រាលីមកអ៊ីតាលីមួយប្រទេសនេះគឺយើងអាច source product ពីខាងនឹងបានហើយយើងផ្ញើពី Hong Kong មកប្រដាក់ពីបរទេសព្រោះ Hong Kong ជាតំបន់ free trade center អញ្ចឹងគាត់អាចផ្ញើឲ្យបានដល់ចាំបាច់បងផ្សេងផ្សេងកាងារផ្សេងផ្សេងណាគាត់អាចផ្ញើឲ្យបានពីបរទេសពី Hong Kong មកអញ្ចឹងយើងមាន resource ដើម្បីទៅបញ្ជាទិញពីបរទេសមកអានេះគឺ online direct sale ចំពោះ online marketplace នៅក្នុងផ្សារដូចគ្នាហ្នឹងពេលគាត់ search product ទៅគាត់ដឹងថា product មួយណាក្នុងស្រុក product ណាក្រៅស្រុកអីបើសិនជា product នៅក្នុងស្រុកអ្នកលក់គឺនៅក្នុងស្រុកទេគឺជាអ្នកលក់អនឡាញដែលថ្មីៗនេះមានអ្នកលក់តាម Facebook ច្រើនតិចទៀតគាត់បើកហាងនៅលក់នៅក្នុងផ្សារដែលអត់គេថ្លៃទេអញ្ចឹងទាំងអ្នកទិញទាំងអ្នកលក់គាត់អាចចូលទៅក្នុង website របស់ផ្សារដើម្បីទិញលក់អត់ដល់ផ្សារមិនមែនជាកន្លែងផ្សារមិនមែនជាអ្នកលក់ទេយើងមិនមែនជាអត់យើងមានអ្នកបានលក់ទេឥឡូវនេះយើងមាន 100,000 product នៅក្នុងឆ្នាំ2019យើងនៅមានរហូតដល់ 100,000 product ទាំងគឺជាតិនន័យដែលយើងជាភ្នាក់ងារបញ្ជាទិញអញ្ចឹងពេលគាត់ត្រូវការទិញចំណេញបរទេសគាត់បញ្ជាទិញតាមរយៈ website របស់យើងហើយយើងទៅផ្ញើចំណេញរបស់គាត់តាមរយៈ supplier ដែលគាត់ support ជាមួយ platform របស់យើងហ្នឹងអញ្ចឹងផ្សារបើសិនជាគាត់លក់ខ្លួនឯងតើផ្សារស្អាតមានធនធានដើម្បី stock ចំណេញក្នុង inventory ទេពីព្រោះយើងមានអលរាប់លានប្រដាប់ត្រូវគេហៅថា SKU ណានៅក្នុង website ខ្លះគឺដូច Alibaba ដូច Uber អីគាត់អត់មានឡានទេប៉ុន្តែគាត់ control ឡានជាង500លានឡានអញ្ចឹងណាអញ្ចឹងការងារក្នុង technology បើសិនជាយើង niche positioning ខ្លួនឯងជា platform យើងអត់ធ្វើអីក្រៅជាវេទិកាទេអញ្ចឹងយើងអត់មានយើងគ្រាន់ជាវេទិកាមួយដើម្បី connect អ្នកណាគេខ្លះគឺអ្នកលក់រួយអ្នកលក់រាយនៅកម្ពុជាអ្នកគ្រប់គ្រងតំណែងក្រៅស្រុកហើយនឹងអតិថិជនអូខេតំណែងដែលលក់នៅលើគេហទំព័រផ្សារបើសិនជាតំណែងដែល supply ពីបរទេសមកណាតម្លៃដែលយើងកំណត់ហ្នឹងវាមាន margin ពី 10-15% រួចជាស្រេចពេលដែលមានការបញ្ជាទិញចំពោះតំណែងដែលលក់នៅកម្ពុជាគាត់អាចដាក់លក់ដល់អត់កើតខ្លាំងក្នុងរយៈពេល1ឆ្នាំហើយយើងអាចនឹង extend រហូតដល់2ឆ្នាំបើសិនជាយើងពួកយើងអាចចិញ្ចឹមខ្លួនបានយើងអាច survive ខ្លួនឯងបានអញ្ចឹងយើងអត់រំពឹងទៅលើ transaction fee ដែលលក់នៅលើកម្ពុជាទេតែអ្វីដែលយើងត្រូវធ្វើពេលនេះឲ្យទាំងអ្នកលក់ទាំងអ្នកទិញគាត់ជឿជាក់ទៅលើ platform អញ្ចឹងគាត់ដាក់លក់នៅលើគេហទំព័រផ្សារគឺអត់គេថ្លៃទេប៉ុន្តែចាប់ពីឆ្នាំទី2ទៅអូខេយើងថាអូមានអ្នកលក់ច្រើន200,000អ្នកឧទាហរណ៍អញ្ចឹងគាត់ត្រូវបង់ transaction fee អានេះគឺជា business បើតែអ្នកលក់ត្រូវបង់គាត់លក់អត់គេថ្លៃទេប៉ុន្តែបើសិនជាគាត់លក់ដាច់យើងឆាច់ 5%តើតើលក់សភៅទេលក់សភៅលក់ជាច្រើនគ្រាន់តែនិយាយមកព្រឺក្បាលវានឹកឃើញដល់រឿងអយុធធម៌ជាច្រើនដោយសារយើងមិនមែនជាខ្ញុំគាត់ថារឿងរ៉ាវរបស់ខ្ញុំអាច practical ច្រើនចំពោះអ្នកស្ដាប់ចំពោះសហគ្រិនផ្សេងៗក៏ដូចជាសិស្សនិស្សិតផ្សេងៗពីព្រោះថាយើងនិយាយពី business មួយដែលបង្កើតមកហើយមានដើមទុនច្រើនទេពីព្រោះថាមានដើមទុនច្រើនយើងអាចធ្វើរឿងបានកាន់តែច្រើនមានលុយក៏យើងអាចធ្វើរឿងបានច្រើនណាប៉ុន្តែអាជីវកម្មមួយដែលយើងមានមហិច្ឆតាធំហើយវាភាគរយនៃជោគជ័យវាតិចមែនទែនហើយអ្វីដែលយើងមានយើងក្រៅអំពីការខិតខំប្រឹងប្រែងភាពឆ្លាតវៃនិងការស៊ើបអង្កេតទីផ្សារគឺយើងអត់មានអីទេចា៎អញ្ចឹងសួរថាតើអ្វីទៅជាដើមទុនដំបូងនៅក្នុងការចាប់ផ្ដើមអាជីវកម្មហើយរហូតមកដល់ពេលនេះយើងបានសម្រេចអីខ្លះហើយប្រមាណភាគរយហើយនៅជោគជ័យរបស់យើងហើយយើងអាចជួយអីបានខ្លះទៅដល់អាជីវកម្មខ្នាតតូចនិងមធ្យមនៅកម្ពុជាជាពិសេសប្រជារដ្ឋកម្ពុជាដែលជាប្រទេសប្រើប្រាស់នេះតើគាត់អាចទិញទំនិញទៅថ្ងៃអនាគតទៅនិន្នាការនៃការពាជ្ញាទិញទំនិញតាមអនឡាញនេះវាទៅដល់កម្រិតណាដោយសារតែ website របស់យើងទើបឡនខែ11ទេឥឡូវយើងមានអ្នកចុះឈ្មោះជាង1000នាក់ហើយ download ជាង1000នាក់អញ្ចឹងប្រហែលជា2000នាក់ទេហើយដោយសារតែយើងនឹងធ្វើការ press conference សិនសិកសាច់នៅខែក្រោយអញ្ចឹងចាប់ពីពេលទៅគឺយើង ready 100% ជារឿងអាក្រក់ឬជារឿងល្អទាំងពីរទាំងរឿងល្អទាំងរឿងអាក្រក់រឿងដែលយើង
យើងអត់បានធៀមខ្លួនទទួលបាទអាចរឿងល្អបើរឿងអត់ល្អផងអាចសុំមួយមួយបានអឺខ្ញុំគិតថារឿងល្អវាមិនចេះរឿងល្អវាមានពេលខ្លះអឺពេលដែលយើងត្រូវការខ្លាំងហើយយើង expect ខ្លាំងប៉ុន្តែវាបាយជាបរាជ័យទៅវិញខ្ញុំនិយាយថាការ race one យើងការ race one ការ race one ចំពោះខ្ញុំរីកាថាវិការរីកាថាវិការដើម្បី operate ទៅលើក្រុមហ៊ុនយើងមាន idea មួយព្រោះ startup វាខុសពី business គាត់មាន cash flow ដើម្បីបវលប៉ុន្តែ startup ឧទាហរណ៍យើងមានប្រមាណ10000ហ្នឹងយើងចាយក្នុងរយៈពេលប្រមាណ6ខែយើងចាយអស់យើងយកលុយ investor ដាក់ថយើងវាយថទៀតវាយរហូតវាយអស់លុយអស់វាយតឲ្យដាក់លុយថែមវាយតរហូតហ្នឹងណាអញ្ចឹងពេលណាជួនកាល race one we need that we ពិបាកសម្រាប់ founder ដែលខ្លាំងគឺជា founder ដែលអាចចេះ raise fund បានមានថាអាចយកលុយពី investor មកចិញ្ចឹមក្រុមការងារបង្កើត idea មួយហើយខ្លាយឲ្យវាជោគជ័យបានហើយយកលុយទៅឲ្យ investor វិញចា៎គឺ founder ដែលខ្លាំងអឺជួនកាល raise fund ខ្លះវាដោយសារតែជួនកាលវាអាច connection របស់យើងមិនទាន់ដល់ក៏ដូចជា platform របស់យើងមិនទាន់ ready វាមានបញ្ហាជាច្រើនអឺពេលនោះគឺ challenge មែនទែនដោយសារពេលខ្ញុំបានបង្កើតក្រុមលុយហើយ developer អីផ្សេងៗយើងមានក្រុមការងារហើយplatform របស់យើងស្ទើរតែ ready to launch ទៅហើយពេលនោះគឺ challenge មែនទែនដោយសារលុយរបស់ក្រុមហ៊ុនគឺអស់លីឆឹងហ្មងខ្លួនឯងក៏អត់ដែរចំពោះខ្ញុំជា founder ក្រុមហ៊ុនជាបេះដូងរបស់ខ្ញុំវាស្ថិតនៅក្នុងបេះដូងរបស់ខ្ញុំទោះបីជាក្រុមហ៊ុននឹងចិត្តស្លាប់ទោះបីជាវា start ដំបូងណាវាក៏ start មកចិត្តស្លាប់បាត់ហើយអញ្ចឹងបើសិនខ្ញុំអាច inject បានខ្ញុំនឹង inject ប៉ុន្តែខ្លួនឯងក៏អស់ដែរពីព្រោះថារៃអង្គាសខ្លួនឯងទាំងអស់មុននឹងចាប់ដើម bootstrap ដំបូងមកធ្វើជា idea ទៅកាន់ product ហ្នឹងគឺអស់ពីខ្លួនអត់លេងហើយសល់តែខ្លួនគៀបដូចទឹកអំពើស្បអំពើសល់តែទេប៉ុន្តែដល់ពេល raise fund មកដល់ហើយ fund ហ្នឹងយើងភេកយើងចាយអស់ទៀតយើងចាយអស់ទៅលើ R&D យើងចាយអស់ទៅលើចំណ team ទៅលើ marketing ក្នុង early stage ណាហើយយើងអត់យកលុយមកតាន់ពេលវេលាដើម្បីចំណ team ទៅលើក្រុមការងារនៅក្នុងមួយសប្តាហ៍ខ្ញុំដល់ចង់ថាដល់ payroll ទៅ pay ដល់ទៅបាត់ខែគេបាត់ខែគេថ្លៃ office ហើយអញ្ចឹងណាអឺអត់មានលុយក្នុងកងទេ admin ថាបងយកអស់លុយហើយខ្ញុំថាអរនឹងកុំភ័យទៅក្រោយបំណង investment មកទាំងអត់ដឹងថា investor នៅទីណាទេខ្ញុំគាត់ថាខ្ញុំពេលនោះខ្ញុំគាត់ថាខ្ញុំអត់ដឹងថាត្រូវធ្វើម៉េចទេខ្ញុំអត់ដឹងថាត្រូវកុហកក្រុមការងារឬក៏យ៉ាងម៉េចទេប៉ុន្តែខ្ញុំហៅក្រុមការងារមកប្រជុំថាយើងអស់លុយហើយប៉ុន្តែបងសន្យាបងនឹងមានថាវិការមកដុំសម្រាប់ឲ្យយើងរស់ក្នុងរយៈពេល2ឆ្នាំទៅមុខទៀតហើយអ្វីដែលយើងកំពុងធ្វើពេលនេះនឹងធ្វើការផ្លាស់ប្ដូរវិធីសាស្ត្រនៅក្នុងការធ្វើអាជីវកម្មនៅកម្ពុជាទាំងស្រុងយើងជួយបានអាមេរិកកាន់តែច្រើនជាងមុនអញ្ចឹងបើសិនជាអ្នកនរខំប្រឹងបន្តិចទៀតតែមកខ្សោយទៀតទេយើងនឹងជោគជ័យយើងនឹងជោគជ័យមកកណាត់ទៀតយើងនឹងរស់បានយើងដើរបានមកខ្សោយទៀតចាចៃដនអីមិត្តភ័ក្រគាត់ approach មកខ្ញុំគាត់ដឹងថាខ្ញុំជាពីណាគេហើយគាត់ជឿជាក់ទៅលើខ្ញុំជាជាងអ្វីដែលខ្ញុំកំពុងធ្វើគាត់ជឿជាក់ទៅលើភាពមុតស្រួយគាត់ជឿជាក់ទៅលើមហិច្ឆតារបស់យើងហើយគាត់មិនសូវមានចំណេះដឹងច្រើនទេទៅលើ technology ប៉ុន្តែ business model នេះគាត់ឆ្លាញ់អញ្ចឹងគាត់ក៏ចាប់ដើមសាក់សួរព័ត៌មានទៅលើភាសាយ៉ាពួកជាមួយយើងធ្វើមកមើលពីចម្ងាយទៅគឺវាល្អឯកមែនទែនណា business model វា sexy មែនទែនលុយវារាប់រយលានដុល្លារទៅថ្ងៃអនាគតណាប៉ុន្តែឥឡូវអត់មានទេអត់មានលុយទេដល់ពេលហើយក៏យើងបាន invest ពេលឥឡូវនេះយើងមានរហូតទៅដល់10ជាងអ្នកតែជា investor ជាងជនជាតិខ្មែរទាំងជនជាតិបរទេសហើយយើងគ្រប់គ្រាន់សម្រាប់ធ្វើការនេះប៉ុន្តែប្រកបណាយើងប្រកបជាត្រូវការ fund បន្តទៀតហើយទោះបីជាយើងមិនចិនទេ profit ច្រើនប៉ុន្តែ valuation នៃលក្ខណៈរបស់ក្រុមហ៊ុនជាលក្ខណៈ tech startup